តែនោះខ្ញុំក្រមសិតដែរទៅរកស៊ីនួលតាមបែករត់អុយដែរមកបែកបាក់អស់នោះដាច់នោះដាច់បាំងចាំងលើក thì cái một cái ta chia để cái chọi ta chọi y nó cái ban rọt chui còi nó ngay miền dung tích chuột để cũng aoคุณไม่รอดได้ช่วยออยบานตากดาเลยยิงแทมก็ลาเทียดยิงเธอบานจริงเมียนตายcũngรอมเบอร์ก็เมียนปลึงปลาตรอซี่เมียนหมอเมียนตาหนูแต่คมปรองแปลงแล้วต้องbịเมียนกาน้องโยมอซ่องกี่ซีซอลก็ลาตุกให้กรอยแล้วดูชื่อตะกาดใหญ่จอเนาะ ក៏នៅភូមិជ្រៃតាសូគ្រួសារបងថៃសាងនិងបងស្រីថៃធីងុកអៀងទៅទទួលបានប្រាក់កសាងផ្ទះនិងបានខ្ចីទុនសម្រាប់ចិញ្ចឹមគោគ្រួសារបងថៃសាងមានជីវភាពក្រីក្រប្តីនិងប្រពន្ធបងសុទ្ធតែមានជំងឺប៉ុន្តែនៅតែខិតខំប្រកបការងារដើម្បីចិញ្ចឹមជីវភាពគ្រួសារនិងចិញ្ចឹមកូនបានទៅរៀនសូត្រមានប្រាក់កសាងផ្ទះនិងចិញ្ចឹមគោជួយសម្រាលអម្រែកក្នុងគ្រួសារបងសាង បានរាជការឃើញក្រពេកនោះតាជួយបាន46លានធ្វើបានធ្វើបានឡើងជាងហើយមកមិនថនបានឡើងជាងដែរនៅខ្វះដេញបងប្អូនកាត់ជួយឲ្យកចីថែមចានៅជំនួយបានឲ្យគូមួយទៀតគូអរគុណរាជការដែរនិយាយត្រង់ទៅកាត់ខនគេខំឡចេះចោអ៊ីដោយដោយអ៊ូននឹង រីករាយជាមួយនឹងលទ្ធផលដែលសម្រេចបានក្នុងការផ្សព្វផ្សាយអនុវត្តគោលនយោបាយជនជាតិនៅក្នុងភូមិសាស្ត្រភូមិលោកថៃចនប្រធានគណៈកម្មការប្រជាជនភូមិជ្រៃតាសូបានឲ្យដឹងថាដោយមានការយកចិត្តទុកដាក់របស់បកនិងរដ្ឋមកដល់ពេលនេះជីវភាពរបស់ប្រជាជនក្នុងភូមិទូទៅនិងជីវភាពរបស់ជនរួមជាតិខ្មែរនិយាយដោយលេខមានការរីកចម្រើនលើគ្រប់វិស័យមានសាលារៀនដំណាក់សុខាភិបាលបណ្ដាញអគ្គិសនីជាតិសន្តិសុខរបៀបរៀបរយសុវត្ថិភាពសង្គមបានរក្សានិងស្ថិរភាព ប្រជាជនក្នុងភូមិនេះរាល់ថ្ងៃនោះ646គ្រួសារហើយនឹងរាល់ថ្ងៃមានគ្រួសារដែលក្រនោះមាន13ហើយបន្តក្រមាន6ក្នុងឆ្នាំនេះបើទុនធាននឹងអស់เลยជំនួយមកក្នុង7ថ្ងៃនេះទាំងអស់បាន17តាមកលើកបាន4តាប៉ុន្តែក្នុងជំនួយប្រាស់4គ្រួសារបាន2គ្រួសារសង្តាហើយនេះអូឆែមដល់ព្រានទៀតដើម្បីទិញគោចឹងលយបាក់នឹងរត់ណាមិនមានការយកចិត្តទុកដាក់ដល់ប្រជាជនទូទៅទាំងអស់វាថាឃើញបានបងប្អូនប្រជាជនហ្នឹងថាលោរីកមុខរីកមាត់ច្រើនព្រោះថាបានប្រកាសសម្បែងទឹមទៅណារស់នៅធម្មតាយើងបើយើងអីគេថាមានការសប្បាយចិត្តព្រោះថាយើងធ្វើការក្នុងភូមិស្រុកទៅឃើញបងប្អូនពិបាកយើងពិបាកដែរកាលនោះជាង70គ្រួសារក្រហើយដល់មិនថប់ក្រជាង100រហូតប៉ុន្តែកាមិនថយស៊ុំស៊ុំនៅ28ឆ្នាំនេះបន្ថយបាននៅបាន13ក្រហើយដល់ឆ្នាំបន្ទាប់នោះបំរុងនេះនៅទៅ7 ទន្ទឹមនឹងការផ្សព្វផ្សាយអនុវត្តគោលនយោបាយជំនួយផ្ទះដីលំនៅឋានដីផលិតការបណ្ដុះបណ្ដាលវិជ្ជាជីវៈដោះស្រាយការងារធ្វើផ្លាស់ប្ដូររចនាសម្ព័ន្ធដំណាំសត្វចិញ្ចឹមសមស្របអនុវត្តវិទ្យាសាស្ត្របច្ចេកទេសជឿនលឿនក្នុងការផលិតគ្រប់លំដាប់ថ្នាក់និងផ្នែកនៅតាំងយកចិត្តទុកដាក់វិនិយោគហេដ្ឋារចនាសម្ព័ន្ធដើម្បីបម្រើការផលិតក្នុងតំបន់ជនជាតិភាគតិចលោកសឿងកុសលប្រធានការិយាល័យជនជាតិស្រុកយាងហៃបានឲ្យដឹងថាដោយមានការដឹកនាំចង្អុលការរបស់គណៈកម្មាធិការអចិន្ត្រៃយ៍បក្សស្រុកការគ្រប់គ្រងរបស់គណៈកម្មាធិការប្រជាជនស្រុកនិងការចូលរួមយ៉ាងខ្លាំងរបស់ទូតាំងប្រព័ន្ធនយោបាយការផ្សព្វផ្សាយអនុវត្តគោលនយោបាយជនជាតិរបស់បក្សនិងរដ្ឋក្នុងភូមិសាស្ត្រស្រុកបាននាំមកប្រសិទ្ធភាពជាក់ស្ដែងរួមចំណែកយ៉ាងសកម្មក្នុងការពង្រីកលើគ្រប់វិស័យក្នុងតំបន់ជនជាតិភាគតិចនិយាយរួមនិងតំបន់ជនរួមជាតិខ្មែរនិយាយដោយលេខ ធ្វើតាមសេចក្តីសម្រេចចិត្តរបស់នាយករដ្ឋមន្ត្រីលេខទី28នៅស្រុកជៀងហៃបានសម្រេចចិត្តនិងទទួលស្គាល់35អង្គនឹងរូបទទួលញត្តិមានប្រញ្ញាភាពក្នុងនោះមានព្រះសង្ឃ7ព្រះអង្គដែលជាព្រះចៅអធិការនៅស្រុកជៀងហៃដូចជាអីយើងដឹងហើយគឺព្រះសង្ឃនិងវត្តអារាមគឺជាមណ្ឌលនៃវប្បធម៌របស់ជនជាតិខ្មែរស្រុកជៀងហៃមាន14វត្តក្នុងនោះតួនាទីព្រះសង្ឃមានទីសំខាន់គឺអ្នករក្សានៅវប្បធម៌អក្សរសាស្ត្រថាអ្នកមានប្រយោជន៍ភាពនៅស្រុកជៀងហៃគឺបញ្ចេញអស់ពីសុទ្ធភាពនិងមិនធ្វើប្រហែសក្នុងការរក្សាវប្បធម៌និងអក្សរសាស្ត្រ គឺជាពិសេសគឺគៀងកកូនចៅដែលមានរដូវវិស្មកាលអូចូលរៀនអក្សរសាស្ត្ររបស់ខ្លួនប្រកួតដែរជាមួយបាក់នឹងរដ្ឋជាពិសេសនឹងបច្ចាវតិកាបដាវត្តកន្លែងណាមានជនជាតិខ្មែរគឺណាប់មានប្រជាភាពតែងតែមានការជុំទឹកដាក់ក្នុងការដាស់តឿនស្មារតីពង្រឹងនិងពង្រីកអក្សរសាស្ត្ររបស់យើងគឺខំរៀនហើយនិយាយមកក្នុងវិស្មកាល3ខែគឺបដាវត្តតិចណាស់គង់មកវត្ត5ថ្នាក់តាថ្នាក់ដើម្បីបើកអក្សរសាស្ត្របឋមកុមារដ្ឋានទី1ដល់ទី5ឆ្នាំនឹងស្រុកយើងហើយយើងបានបើកបានបឋមបាលីទី1ដល់ទី4បាន11ថ្នាក់បើតាមការវេតម្លៃដូចជាការអោយមទេសពីបន្ទប់ការិយាល័យរបស់ស្រុកនឹងគឺនិយាយភាសាខ្មែរបដាកន្លែងណាមានជនជាតិខ្មែរគឺក្នុង80%ចេះនិយាយភាសាខ្មែរនិងសរសេរបាននឹងប្រហែលជា90%រយៈពេលកន្លងស្រុកយាងហៃបានអនុវត្តកម្មវិធីគោលដៅជាតិលេខ1719មានប្រសិទ្ធភាពមានគ្រួសារជាច្រើននៅតំបន់ឆ្ងាយដាច់ស្រយាលបានរួចផុតពីភាពក្រីក្រសប្តាហ៍ថ្ងៃជីវភាពរស់នៅរបស់ជនរួមជាតិខ្មែរកំពុងមានការផ្លាស់ថ្មីបានបង្ហាញនៅការផ្សព្វផ្សាយអនុវត្តត្រូវតាមមាគ៌ាគោលការណ៍និងគោលនយោបាយចំពោះជនជាតិភាគតិច។